អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានាងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលែងជុកជុក mong ក្រាន់តែសុនស៊ីមីផ្ជាប់ពាកភ្លាមស្រាប់តែម្នាក់ម្នាក់នាំគ្នាចូលខមមិនលឺរូបភាពរួយផ្ដាំទៅខាងប្រុសថាចាតើពួកគាត់បានខមមិនអ្វីខ្លះនោះផ្ដាំទៅកាន់កូនកំឡោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ប្រិមត្តជាច្រានបានជ្រាបហើយថាកាលពីព្រឹកថ្ងៃទី28ខែឧសភាឆ្នាំ2020នេះកីឡាករនីតៃខ្វាន់ដូរបស់កម្ពុជាសនសៀមីបានផ្ទុះពាកជាមួយនឹងកូនកំលោះវ័យក្មេងរៀងសង្ហាម្នាក់ដែលមានឈ្មោះថាកែវដេវីនគួរជំរាបផងដែរថាកីឡាករនីសនសៀមីជាកីឡាករនីផ្នែកតៃខ្វាន់ដូមានទម្ងន់69គីឡូក្រាម និងកម្ពស់1.83សង់ទីម៉ែត្រដែលបានឈ្នះមេដាយមាស ASEAN Game កាលពីឆ្នាំ2014នៅប្រទេសកូរ៉េខាងត្បូងក៏ដូចជាបានឈ្នះមេដាយមាស SEA Game កាលពីឆ្នាំ2013នៅប្រទេសមីយ៉ាន់ម៉ាផងដែរក្រៅពីอาชีพជាអ្នកកីឡារូបនាងក៏ជាតារា model បែបកីឡានិងតារាសម្ដែងថែមទាំងមាន activities មួយចំនួនផ្ទាល់ខ្លួនថែមទាំងទទួលបាននៅអតិថិជនជាច្រើនទីផង អ្វីដែលកាន់តែចាប់អារម្មណ៍ទៀតនោះគឺថាក្រោយពីបានបង្ហោះរូបភាពតញ្ញាសុនសៀមៃភ្ជាប់ពាក្យឲ្យនោះស្រាប់តែមានអ្នក comment លលើរូបភាពទាំងនោះយ៉ាងច្រើនហើយភាកច្រើនជាពាក្យដែលបញ្ជាក់ទៅកាន់គូដណ្ដឹងរបស់នាងតែម្ដងដែល comment ទាំងនោះមានដូចជាខាងប្រុសត្រូវទន្ទែងពាក្យថាពុទ្ធោពុទ្ធោឬឯងហើយច្បាប់ប្រុសយើងពោលថាកុំចង់ស្នះប្រពន្ធ ព្រោះខាងម្ចាស់មេដៃមៀផ្នែកក ارات េអ្នកខ្លះទៀតលើកឡើងថាបើសិនខាងប្តីហ៊ានមានស្រីរូនទេជើងឥតស្រមល់សូនស៊ី3ហើយចាំមើលនឹងមានពាក្យខ្លះថាពីមុនធ្លាប់តែលើបត់ជំនឿងមួយបត់ក្រោមចំណងជាងថាប្រពន្ធអូនលំបាក់ហើយតែពេលនេះប្រែហើយគឺប្តីបងលំបាក់ហើយជុនពូប្រូសំណងល្អ ជើងកន្ត្រៃហោះឥតស្រមោលសូមអរគុណសូមជម្រាបលាហើយអ வை កាន់តើគូឲ្យចាប់អារម្មណ៍និងអស់សំណើចនោះគឺថាបើឆ្លោះជាមួយអ្នកក្រៅមិនបាច់ភ័យទេគ្រាន់តែសួរគេថាឲ្យស្គាល់ប្រពន្ធអាញ់អន់មួយទៀតថាកុំខ្លាំងជាមួយប្រពន្ធប្រយ័ត្នបាត់កោចា៎នេះគឺជាពាក្យពេចន៍ខមមិនជាច្រើនពីសំណាក់ប្រិមត្តបន្ទាប់ពីសនសីមីបានភ្ជាប់ពាក្យរួញ ដែលខមមិនទាំងនោះគឺបាញ់ចំចំទៅកានខាងកូនកំលោះតែម្ដងគឺឃើញហើយអស់សំដែងមែនតើចាចចំណាយប្រិមឹកវិញមានខមមិនអ្វីភ្នាជុនកូនកំលោះដែរឬទេសូមខមមិនខាងក្រោមវីដេអូចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា